ថ្ងៃនេះខ្ញុំមកដុតមាន់រូបមន្តថ្មីដោយសារតែខ្ញុំមានមាន់ប៉ុន្តែខ្វះគ្រឿងក្រៅច្រើនមែនទែនអញ្ចឹងដោយសារតែឃ្លានមាន់ដុតហើយហើយអត់ចង់ជិះទៅទិញគ្រឿងក្រៅអីវែងឆ្ងាយចាអញ្ចឹងក៏ត្រូវអឺធ្វើអ្វីតាមដែលមាននៅក្នុងទូទឹកកកអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងទូខ្ញុំនៅសល់មាន់មួយមានទឹកត្រីបុកជាមួយនឹងអឺអំបិលម្ទេសអីចឹងណាចាអញ្ចឹងខ្ញុំក៏យកវាមកច្នៃចាដុតមាន់ទឹកត្រីបុកជាមួយនឹងប្រេងខ្យងចាលាយអំបិលម្ទេសតិចតិចទៅឲ្យវាមានជាតិប្រៃផ្អែមវាឆ្ងាញ់អញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងអឺងាយងាយពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើនៅផ្ទះញ៉ាំបានចាថ្ងៃហ្នឹងខ្ញុំអត់មានត្រយងចេកមានអីទេតាមពិតរាល់ដងខ្ញុំដុតមាន់ជាមួយនឹងត្រយងចេកគោកាជាមួយនឹងទឹកដូងទឹកឃ្មុំអីចឹងណាតែថ្ងៃនេះខ្ញុំមកលាយរូបមន្តថ្មីជាមួយនឹងទឹកត្រីបុកអំបិលម្ទេសជាមួយនឹងប្រេងខ្យងចាពុកម៉ែបងប្អូនទាំងអស់គ្នាចាលាយដូចខ្ញុំទេមកហើយយើងលាងមាន់លាងអីឲ្យស្អាតទៅហើយយើងលាបទៅចាតាមពិតបើយើងមានគល់ក្រៃមានស្លឹកក្រូចសើចអីណាយើងដាក់ត្រៀបនៅឆ្នាំងហ្នឹងវាអត់ធ្វើឲ្យមាន់យើងខ្លោចទេហើយអឺនេះឈ្ងុយប៉ុន្តែដោយសារតែថ្ងៃនេះគឺខ្ញុំអត់មានអីទាំងអស់ប៉ុន្តែខ្ញុំឃ្លានមាន់ដុតអញ្ចឹងខ្ញុំធ្វើអ្វីតាមដែលមានអញ្ចឹងទៅចាលាយគ្រឿងហើយខ្ញុំក៏អឺលាបគ្រឿងមាន់ហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាឃើញតំណងអត់ចាចឹងលាបវាឲ្យសព្វសាច់ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំពាក់ស្រោមដៃដោយសារតាថ្ងៃនេះជាមានទឹកត្រីបុកម្ទេសអីចឹងខ្លាចកាហាយដៃពុកម៉ែបងប្អូនទាំងអស់គ្នាលាបវាឲ្យសព្វសាច់ចឹងទៅចាសម្រាប់មាន់ដុតដែលអត់មានបន្លែគ្រាប់ពីក្រោមចឹងណាយើងអាសាមើលវាកុំឲ្យវាខ្លោចចាហើយជាពិសេសបើកភ្លើងតិចតិចមែនតើណាពុកម៉ែបងប្អូនទាំងអស់គ្នាចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចសាកល្បងបានចាអញ្ចឹងខ្ញុំជឿជាក់ថាឆ្ងាញ់ខ្លាំងហ្មងចាគ្រាន់តែប្រឡាក់សាច់នឹងក្លិនឈ្ងុយតែម្ដងចាចឹងពុកម៉ែបងប្អូនទាំងអស់គ្នារនឹកមុខម្ហូបធ្វើបាននៅថ្ងៃហ្នឹងតែរនឹកអត់ឃើញអីចាអាចឆ្នៃដូចនាងខ្ញុំបានឬក៏មានពេលវេលាទៅផ្សារក៏អាចទិញបន្លែប្លុកចាឲ្យគ្រប់គ្រឿងរបស់គេអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាចារបៀបដុតគឺងាយងាយដូចតែមាន់ដុតធម្មតាគ្រាន់តែខ្ញុំអត់មានបន្លែចាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចុងបញ្ចប់អញ្ចឹងលទ្ធផលនៅពេលមាន់ដុតឆ្អិនខ្ញុំនឹងប្រាប់ពុកម៉ែម្ដងទៀតខ្ញុំនឹងធ្វើវីដេអូមួយទៀតណា។